ារ៉ាត់ Valentine Novaria បាទ Yeah Midland មួយនេះទូចខ្លាំងមែនតើ Novaria បានតែឌូឌីមេនោះទេតែនៅឆ្នៃបាទក៏មានប៉ុណ្ណាបាទ back line អូអូបាទអញ្ចឹងក៏ដឹងគ្នាថាគេនៅមានជាមួយនឹងបារ៉ាត់ដើម្បីតឡុក God ទៅកាន់back line ចាំលៀមយើងក៏បាន mention ហើយនេះគ្នាចាំលៀមជាមួយនឹង surprise ជាមួយនឹង Ben Jungler P MP the king បាទបាត់4 hero ប៉ុន្តែសម័យរំភាពទៅអត់មាន hero ណាដែលនេះណាអត់មាន hero ណាចូលដល់ god ទេណា yeah អត់មាន hero ណាចូលដល់ god ទេសំខាន់គេនេះគឺ god របស់គាត់គឺមានមាត្រាដើម្បីតែការ cover របស់គាត់ជាមួយនឹង game នេះចឹង game នេះសម្រាប់ purify មានតែ golem ទាំងសងខាងទេមានតែ wiki ហើយជាមួយនឹង soul ដែលជ្រើសរើសជាមួយនឹង spell purify ក្រៅពីហ្នឹង3នាក់ទៀត flicker បាទ game នេះគឺអាចធ្វើការមានការរំខានបើសិនជា ultimate របស់ចេញមកពី boxy បានធ្វើការចេញមុនឬមួយក៏ god control ដែល combo ជាមួយរ៉ាហើយគណៈពេលដែលយើងមើល shadow ជាមួយនឹងអារុតរបស់គាត់យើងគាត់ថាគាត់អាចធ្វើការ spray ជាមួយនឹងការ flick ទៀតបាទគ្រប់ពេលវាគ្រប់ទីកន្លែងរបស់គាត់ Super Carry ក៏បានមកដល់ម្ដងទៀតនេះគ្នាមកតាមម្ដងនេះអ្នក upload ដៃសាវេកមិនមែននៅ Bane នោះទេគឺ Harith Pisol ចឹងយើងជាមួយនរគ្នានឹងតែជើងណាជាមួយនឹង Game នេះក៏ស្វាគមន៍អ្នកគ្នាមកកាន់ចំនួនវគ្គ Grand Final D-Ro ជាមួយនឹង See you soon Game T4 បាទពីជំហានសម្រាប់ D-Ro ធ្វើការឈ្មោះទៅកាន់ Champion 3ជំហានទៀតក្នុងការ Comeback ពី See you soon ឈ្មោះទៅកាន់ Double Champion Back to Back Champion គណៈពេលដែល Fan ក្រុមទាំងសងខាងក៏គាត់កំពុងធ្វើការរងចាំជាមួយនឹងលទ្ធផលដែលធ្វើការម្ដងទៅពេលឆាប់ឆាប់ដូចគ្នាណាបាទសម្រាប់ចំនួន Best All 7របស់យើងដែលកាត់ចេញមកវិញជួបជាមួយនឹង Best of 5បាទអញ្ចឹងជាមួយនឹងយើងក៏អរគុណបង GPD គ្នាដែលបានមានចំណាយពេលវេលាមានតម្លៃឡើងមកកាន់នោះស្ទីងបាទអញ្ចឹងប្រៀបជាមួយនឹងការប៉ះគ្នាបន្តិចបន្តួចចឹងប្លែកអ្នកគ្នាបើកកម្លាំងជាមួយនឹងការទស្សនាការអរគុណមួយនេះដែលនាំមកជូនដល់ជាមួយនឹងស្ទីងនេះគ្នានេះស្ទីងមានដល់តែ3រសជាតិយើងស្រឡាញ់អាក្រហមក៏បានគាត់លឿងក៏បាននេះគ្នាជាពិសេសស្ទីង Q ដែលមានរសជាតិក្លិនឈ្ងុយឆ្ងាញ់ជាប់ចិត្តបាទអញ្ចឹងនិយាយទៅកាន់ Span និង Emblem របស់ពួកគាត់បន្តិចTenacity សម្រាប់ Explorer Land ទាំង2 3តាន់ក្នុង game នេះផងដែរ Season Hunter សម្រាប់ Jungler ដូចគ្នាបាទរបស់ Soul នៅតែរសារក្នុងការឲ្យជាមួយនឹងម្ចាស់ជាមួយនឹង item ដើម្បីតែការ discount ជាមួយនឹង item គាត់ 5% ដូចគ្នាហ្នឹងឯង Wiki ក៏ចាប់ Tenacity ដើម្បីឲ្យច្បាស់ថាមានជាមួយនឹង physical និង magical defense bonus នៅពេលដែល hero គាត់ចិត្តដាច់ដូចគ្នាអាយ៉ Explorer Land បាក់គ្នាបន្តិចបន្តួចប៉ុន្តែអីដែលយើងចង់មើលជាមួយនឹង hero Bane នៅក្នុង game នេះ cover ជាមួយនឹង Alot នឹងទៅជាយ៉ាងណាដូចគ្នាផងដែរតើគាត់អាច cover បានដែរឬទេទៅទៅវិញ hero cloud គឺជា hero ដែលចាញ់ knock up តើជាមួយនឹង purify នេះបើកាត់តត្រូវឆ្នាំបានអត់បើតាមបាត់ពិសោធន៍ player ដែលចេះលេង Bane cloud purify បានតែ 1.2 វិនាទីឯត្រូវឆ្នាំវាតប៉ែយូរណាភាគរយដែលបើកាត់តអត់បានគឺខ្ពស់ចឹងជាមួយនរគ្នាថាគាត់នឹងបើកាត់តបានដែរឬទេនៅពេលដែលបើក alti ដែល cover ដោយ alti របស់ Bane ដែលលេងដោយ MP the king បាទតែយ៉ាងណាមិញយើងក៏លើកទៅមើលជាមួយនឹង game នេះគណៈពេល position នៅក្នុង Golden ក្រុមទាំងសងខាងគាត់ជាអង្ការឲ្យ Golden save តែម្ដងមកជាមួយនឹង game នេះគ្មានហើយបាទដោយគាត់មិនជាអង្ការ aggressive ក្នុង early ទេគណៈពេលទៅ total មានការបើកឆាក away តែម្ដងពីសមាជិករបស់ Season MPK គបតការកាំងលេថា level 1 mang fight 3យកបាន total ដល់ចេញដាក់ជាមួយត្រីឆ្នាំដេញវាយទៅទៀតតែដកថយសិនពីនេះរមិនអាចទៅការចូលមក contest បានទេបាទខ្ញុំឲ្យប្រឡោះមួយ Season ត្រាំនេះខ្ញុំកាន់តបោកាន់តមានអារម្មណ៍ថារសជាតិរបស់វាគឺជា super carry ហើយព្រោះដូចស្អីនៅពេលដែល all in damage មានជាមួយនឹង Mino បាក់មុខមានជាមួយនឹងរ៉ាលេខនេះគ្នាហើយអស់ពីអាហ្នឹងនៅសល់ Bane មួយទៀតនេះបើអូត្រូវហើយដល់ Ultimate Fire តែនៅជាមួយការ Crock Throw 2តង់ដូចគ្នា Shadow តង់ស្បាយ2 Garden សម័យមើល Team Fight មិន CP ហ្នឹងណាបើរ៉ា Xbox ទៀតណាតោះដៃមាន Bane Cover មួយទៀតជ
្នៃ Felix គេមានរឿងតែគេធ្វើកាយនឹងលុកចាំងកលើឬក៏លុកជាមួយនឹង Golan ជាមួយនេះគ្នាប៉ុន្តែនៅពេលដែលអស់អានឹងសង50ខែកទេល Wide Cover Team Fight មួយទៀត Demake Chuan Le Demake Chuan Le Demake ហ្គេមនេះខ្ញុំគិតថាបើសិនជា Start Team Fight Season មានប្រៀបច្រើនមែនតើ Expert Island មកបាទជាមួយនឹងការ Wide គ្នាប៉ុន្តែពួកគាត់មិនធ្វើការប៉ះទីធំដល់ទេតែយើងឯងមកជាមួយនឹង Boxian គ្រោះថ្នាក់ជាមួយនឹងការនេះបាយ Possible តែព្រីកដល់ថយតែយើងឯងមកសូលក៏ដល់ថយជាមួយនឹង Black Blink C ទី2ដល់ថយវិញនេះគឺមិនឯងគណៈពេល Shadow ក៏លើជាងន់កតែម្ដងមកជាមួយនឹង Sorry Inflict ធ្វើការរំខានទៅកាន Shadow ខ្លាំងមែនតើមិញវិញគេច្បាស់ទៅលើ Skill ណាគាត់ដឹងថាមានតួ Counter ទៅលើ Ulti គាត់ប៉ុន្តែពេលដែលគាត់លោតចូលមកជាមួយនឹង Ultimate ហ្នឹងគឺគាត់ចុចជាមួយនឹង Justify Counter Timing ខ្លាំងមែនតើបាទណាខ្ញុំចង់មើលអា Timing ហ្នឹងជាមួយនឹងត្រីឆ្នាំបបេណាជាមួយថាបានដែរតែព្រោះមួយចុច2វិនាទីបើយើងរត់ប្រចាំឲ្យត្រីឆ្នាំចុចទៅ Counter បានតែបើយើងចុចខតតែបន្តិចយើងនឹងណុកអាប់ដាច់ Ulti យកមកបាទក្រាកទេចូលទៅដល់ Wai យកតែម្ដងទៅកាន់ជាមួយនឹង Galenzan គ្រូថាមកដល់យកក្រោយមួយ Galenzan ជាងកាន់វិញជា Skill យកបាន Form Lord ទៅកាន់ Galenzan ពី MP The King បាទជាមួយនឹង MP The KingKing ខ្លាចតែជាគ្រូស្ដោះផ្លុំហីឥឡូវនេះគឺដាស្ដោះដាផ្លុំពេញនឹងនេះគ្នាណាគេឈឺឆ្អឹងឈឺឆ្អែងតាមភូមិហីតាមព្យាបាលយកមកបាទគណៈពេល IK ត្រូវបានអភិរិគីធ្វើការរំខានតែភូមិសិស្សរបស់ IK នៅតែ safe គណៈពេលខាងលើជាមួយនឹង Lin គួរតែការរំខានដឹកដៃជាមួយនឹង Shadow ដើម្បីទៅកាន់ Value តែម្ដងទៅកាន់ជាមួយនឹង Felix មួយនឹង Felix គួរតែការលេបជាមួយ Shadow ឥឡូវលេប Shadow ទីទៀះជាមួយនឹង Stan បញ្ញាតែម្ដងគណៈពេលមានការរកពេល IK Flicker ដល់ថយវិញនេះគឺមិនអាមរាម្ដងដើម្បីទៅការរំខានជាមួយនឹង Reroll រំខានក្តីសុខរបស់ Reroll បាត់ហើយអូ Team Fight by Mini បើសិនជាមាន Kill គេអាចនឹងយក Objective បាទបាទទៅទៀតបូកស៊ី Ultimate Cover ដំហើមជាងជាងការវាយដាក់ពួកស្មាំងពីក៏ដល់ថយទៅម្ដងបូកស៊ីនៅក្បែរនឹងដូចគ្នាមិនដែរខណៈពេលវត្តមានធូលធូលមានការ Respawn មកដូចគ្នាមិនដែរ Golan ពួកគាត់នៅតែ Safe ខ្លួនប៉ុន្តែយីក្រៃមកជាមួយនឹងវត្តមានធូលធូលគួរតែការវាយស្រោចជាមក្រឹតក្រឹតតែម្ដងជាមួយនឹងគេនេះជាមួយនឹងតានីណាគេនេះ3បានស្រោចទៅខាងលើទៅពីល្បាតផុតគ្នាជាមួយការ3យកបានតែម្ដងពីគេឡោតែជាមួយនឹងការយកដល់លេងវាយទៀតជាមួយនឹង Felix ចូលក្នុង Ultimate ពី IK លេងវាយ Felix Felix ធ្វើការដល់ថយទៅដល់ខណៈពេល Ultimate របស់ដល់ជាងការវាយជាមួយនឹង IK តែមានគីលើអភិរិគីអានគ្រូស្រាមហើយចុះក្រោយជាមួយនឹង Lin Shadow ចាក់ជាមួយនឹងអភិរិគីបោះបងអភិរិគីក្នុងទីម5បាត់ហើយបាទដោយសារតែគ្នារបស់គាត់មិនក៏ចុំគ្នានេះគ្នាបាទអញ្ចឹងបូករួមជាមួយនឹងអាពេលកន្លែងវាយធីមថោថោកាត់ឡើងនឹងទី2ហ្នឹងបូករួមជាមួយនឹងអត់មានជាមួយនឹង Ultimate 2សំខាន់ពី CU0 បាទហើយមានតួរបស់ Boxy គឺអត់មានជាមួយនឹង Ultimate នៅក្នុងកន្លែងវាយធីមហ្វាយមិញផងហ្នឹងបាទគណៈពេលលោក Felix ក៏រត់បាត់ហើយជាមួយនឹងការលេបដែល Shadow វិញវាយបាទអញ្ចឹងមានបញ្ហាគណៈពេលលោក Vicky គេនេះគាត់នៅតែចាញ់ level តកាន់ជាមួយនឹង Soul ដូចគ្នាដែរគណៈពេលលោក Soul គឺគាត់មាន skill ទី2ដើម្បីតកាន់ឈូសភោកអញ្ចឹងវាប្រាប់គ្នាស្រួលមែនទេក្នុងការសំខាន់តកាន់ផងរបស់ Vicky ណាមួយ flow របស់ Golan ទី2គឺអមសំដោះ Roma ទី2គឺអម Golan របស់ពួកគាត់ដូចគ្នាអញ្ចឹង kill ទៅតែមួយស្មើទេ objective គឺ2ទៅនឹង Soul ដែល season នៅមក2ទៅនឹង Soul ដូចគ្នាអញ្ចឹងជឿថា game នេះអេទៅហើយគណៈពេលជួយស្វាយក៏មានប៉ុន្តែគ្រាន់ធ្វើការប្រេងតែម្ដងសម្រាប់ box C បាទចឹងហ្គេមនេះ IK គឺសំខាន់ណាស់ដោយសារអត់មាន hero ដែលភ័យច្រើនចូលដល់គាត់ទេចេះយើងជឿថាតើគាត់នឹងមាន damage ច្រើនដែរទេសម្រាប់ការវាយទៅលើសមាជិក C0 ប៉ុន្តែ C0 តាំង damage របស់គេគឺ damage ចូលលើ damage អូអូយ៉ាងណាមិញយើងគេមើល turret ទីមួយក៏បានបាត់បងខណៈពេលកដែនសាមដងដើម្បីទៅការវាយខណៈពេលទៅត្រូវឆ្លងរបស់ MP រំខានសមាជិក Dirom មិនឲ្យចូលមកទេមានអារម្មណ៍ថានៅក្នុងហ្គេមទី4មួយនេះសម្រាប់ C0 គាត់លេងចិត្តត្រជាក់ហើយ follow ផងរបស់គាត់គឺ smooth ខ្លាំងមែនទេជាពិសេសគឺគាត់ប្រយ័ត្នតែម្ដងសំខាន់គេនេះនៅពេលដែលកដែនសាតង់ស្បៃណាគេដើម្បីទៅការបង្កើតធីមហ្វាយគឺមានត្រីឆ្លាមរបស់ MP ធ្វើការបង្អាក់ដំណើររហូតតែម្ដងបាទសំបីតែស៊ីនរបស់ Shadow បើសិនស៊ីប្រេបណាយកចូលត្រីឆ្លាមបាទដូចយ៉ាងបើយើងមើលទៅតង់ damage អូតង់ឲ្យជាមួយនឹងការខុសខ្លួនចូលជាមួយការនេះវាយយកទៅដល់ទៅការកដែនសាសល់ជាបន្តិចធ្វើការដល់ថយប៉ុន្តែមើលទៅអាចការរួចបានក្រាបពេលសមាជិករបស់ C0 មកទៅការបដិបានកដែនសាតែអញមានភារកិច្ចក្នុងការយកបានជាមួយនឹង T1 ត្រៃដល់ Playland លុចទៅដល់ខ្លួនត្រូវនឹងវាយយកទៅដល់ទៅការ IK តង់ស្បៃធ្វើការដល់ថយក្រាបពេល Vicky មកពីក្រោយរួមជាមួយនឹងការដល់ថយវិញគឺមិនដែរ Lin ខ្លួនជាជាមួយនឹង Felix នៅខាងក្រោយប៉ុន្តែគ្រាន់ធ្វើការចូលមកអត់មកតែប៉ុណ្ណោះបាត់បង់ T1 ត្រៃដល់ Playland គឺជាការខាតបងធ្ងន់សម្រាប់ D-Roll Legend ខ្លាំងមែនតើ
បាទចឹងនៅតែបានយ៉ាងចង់ remake ទៅនឹង remake គឺស៊ីសួនសម្បោអីលេងខ្លាំងមែនតើពេលនេះរយចិនដឹងដូចគ្នាក៏ក៏បានព្យាយាមបំបែកប៉ុន្តែអត់មានប្រឡោះលេងយកតែម្ដងបាទ MP លឺមួយលេវែលលីន level 9 MP level 10អញគ្រូថ្នាក់ lab ដើម្បីតែកាំងជួយយកទៅថលយកបានជួយទៅថលឡើងអបតែ MP គណៈពេលដែល feeling អញគ្រូថ្នាក់បានជួយនឹងការដកថលជួយនឹង flicker ត្រីឆ្នាំនៅតែបងអាចដំណើររបស់ D-Raw ដដែលបាទឥឡូវយើងឃើញហើយណារូបភាពដូចតែបាននិយាយចឹង feeling គឺគាត់មានរឿងដែលគាត់ត្រូវធ្វើអូយ៉ាទីអត់មែនប៉ុន្តែ file អញគ្រូថ្នាក់លោកជួយដល់ពីលីនជួយនឹងការវាយជួយនឹងការចាំស៊ីងខ្លាំងពេលនេះលើមកជួយនឹងបីរបស់ហើយកចាំតែអត់មែនបាយគេយកបាន2 0ដល់នៅជួយនឹងការដកថលបានល្អមែនទេប៉ុន្តែ MP មិនដល់ជួយការវាយទៅទៀតត្រង់តែសុខគេនឹងវាយ MP គណៈពេលស្តាររបស់អីគេត្រូវជួយនឹងការតែអត់មែន one shot one kill ពីលីនបាទគណៈពេលដែលកំបិននេះគឺមិនកំបិនប្រហែលនេះគឺកំបិននេះគ្រីចបាទដល់វែក Golden វាយគ្នាម្ដងហើយប៉ុន្តែសូនដាមេចច្រើនជាងបាទយ៉ាងណាមិនមានការដកថយនេះខ្លួនប៉ុន្តែជាមួយនឹងកំបិននេះគ្រីចបាននេះពុះដាក់ទៅអឹបយកទៅលើ MP ទៅគីងតែម្ដងគណៈពេលដែលគាត់គ្មាន skill រត់ដូចគ្នា team fight យើងបានឃើញជាមួយ D-Raw Legend គាត់ដឹងបើ all in team fight គាត់ឈ្នះគេអញ្ចឹងគាត់ញោះគេអស់ skill សំខាន់សំខាន់ហ្នឹងម្ដងមួយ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 រហូតដល់តែស៊ីសូនអស់ជាមួយនឹងចតុលនៅក្នុងការវាយ team fight បានគាត់កាក់ flow ហើយឆ្កឹះរកកន្លែងវាយវិញភ្លាមភ្លាមជាមួយនឹងកន្លែងបាញ់មួយនេះគឺយើងបានឃើញនេះគ្នានៅពេលដែល team fight ទៅគាត់ដឹងនេះគ្នាមានឲ្យចូលទៅទេ Felix គឺចាំតែ load តែ lock ជាមួយនឹង jungler ក៏មកគេ retreat ដូចអញ្ចឹងបើសិនជាគេវាយ Felix អ្នក cover មាន 10,000 អ្នកតាំងពី Vexana តាំងពី Mino តាំងពី RT របស់ MP The King សិតអាច cover បាននេះគ្នាអញ្ចឹងនៅក្នុង team fight គឺគាត់អាច all in បានទេសម្រាប់ D-Raw Legend តែគាត់ត្រូវឆ្កឹះឲ្យសមាជិក season ប្រើ skill ទាំងអស់ហ្នឹងចោលម្ដងមួយម្ដងមួយម្ដងមួយរហូតដល់គាត់មានឱកាសក្នុងការ turn back team fight អញ្ចឹងភាពភ្លាមយ៉ាងជាថា season ត្រាំមួយនេះគឺ damage ជន់លើ damage CC ច្រើនមែនតើប៉ុន្តែ D-Raw Legend ក៏កំពុងតែព្យាយាមយក IQ របស់គាត់ក្នុងការឆ្កឹះបំបាយនេះគ្នាតើ game នេះ D-Raw Legend នឹងអាចឆ្លងផុតត្រាំមួយនេះដែរទេបងស៊ីនៅទីនេះបន្តទៀតមួយណាអាជីវិតរបស់បងស៊ីដំចំពីរូបតែមានការថយក្រាក់ទៅពីស្នាក់សូលជាមកាប់ទូអាជីវិតយកបានជួយ Shadow 1 kg មែនតើជួយនឹង Soul ដាច់កង់ឲ្យជួយនឹងការក្រៅទៅ Revive យកមកយកទៅដល់ពីស្នាក់សូលដូចគេមិនដែរតែយើងលេង Berlin ក៏សកាដល់ថយបានទាន់ពេលវេលាគ្មានបាញ់ហាផ្លូវបន្តលេងមានការវាយជាមួយស្មាតតែដល់គ្នាពេលនេះយើងលេង Vicky សតជាមតិចចំណាយសកា Solo Kill ទៅលើ Vicky បានដែរទេព្រីសៀតតែក្រោយក្រាប់ពី Vicky ធ្វើតែការដល់ថយផ្នែកសកាទី1ប៉ុន្តែបាញ់មិនដល់ទេក្រាប់ពី Vicky ជាមការបាញ់ Stack ដើម្បីតែការវាយពីនោះមានណាជុំរត់របស់ Vicky មានតែរត់នឹងដល់ថយប៉ុន្តែនៅតែអាចធ្វើការបាញ់បានជួយ Vicky ពី MP The King បាទមិនអាច Make Play មកវិញបានទេគ្នាជាមួយនឹងការបាញ់ចោល Slow ប៉ុន្តែជាមួយនឹងការលើកគ្មានការយកអបជ័យទៀតទេគ្នាសមាជិក4តោននិង5នោះទេសមាជិករបស់ក្រុម D-Raw Legend បានបងជាមួយនឹង Golden តែយ៉ាងណាវិញក៏មាន flow នៃការវាយ mid lane តោះជាមួយនឹងការបោះតោសបៃនេះនេះវាយយកទៅដល់ជាមួយនឹងការសុំគីអាយទិនមេនវាអាយគីមជាមួយនឹងវាយយកទៅដល់តែបងស៊ីនៅតាំងនៅក្នុងទី5គណៈពីការធូនវាយយកប្រោតែយើងលេងមក feel លេងអន្តរកុំមកពីក្រោយតោសបៃដកថយសមាជិក D-Raw នៅមិនអាចធ្វើការស៊ូក្នុងការវាយ team fight បានទេបាទយ៉ាងណាវិញពជាពេលវេលាឲ្យ Vicky បាន respond ទៅគ្នា lot ទី1មួយនេះនឹងមានការយក free ឬក៏យ៉ាងណាយកដល់នេះគ្នាគណៈពេលដែលក្រុមទី2កំពុងតែវាយគ្នាទៅវិញមក Shadow check map ឃើញនេះគ្នាផងដែរបាទគណៈពេលគេលើមើលជាមួយនឹង Shadow ជាមួយការឆែកមេបតែ I'm feeling អត់មានជាមួយនឹង Ultimate ទេគណៈពេលដែលយកបានវត្តមាន Lord Easy PC យូស៊ុនចាំងភ្លាមភ្លាមស៊ីស៊ុនគេមកនេះគឺ is on fire យើងជាមួយដល់ជាមួយនឹងត្រារបស់គាត់នឹងនាំមកនៅជាមួយតាំងឌីមេយ៉ាងឆ្នាំនេះអាចជួនគាត់ទៅកាន់ជ័យជំនះដែរទេ Kill 4 តោននឹង3 Goal Lead 2.5k Goal ហើយ Lord ទី1បានទៅលើ See you soon ហើយជាមួយថាការតុបជាមួយនឹង Lord មួយនេះនឹងចេញរូបភាពអ្វីនេះគ្នាភ្លាមភ្លាមក៏មានការនាំមកនៅជាមួយនឹងការ Invite បើក្រហមតែមានការដំតិចចូលចូលតែអត់មានបញ្ហាគណៈពេលនេះយើងលើមើលជាមួយ Lin ក៏មានការអន្តរកម្មអត់ដើម្បីតែការរំខាន Soul ធ្វើមិនឲ្យ Soul ចូល Justify ចោលសំខាន់ Spell របស់ See you soon ស្មារតីរបស់ខាងក្រុមD-Raw Legend គាត់ធ្វើមិនឲ្យស្ទីខ្លួនអស់ spell អស់ spell រមឹកក៏ skill ទៅខាងខាងនឹងគ្រាតែយើងលេងមួយដើមមានឡនជាមកការដើរទៅផ្លោះបន្ទុំឡែនគ្មានការកោះដេញវាយជួយនៅ feeling ដាក់ជាមួយនឹង picker ដល់ថយទៅដល់តែ feeling គាត់ទៅការលេវិញដើម្បីការជួយមានដើម្បីការវាយវិញទៅដល់ក្រៅពី shadow ជាមិនមាន flicker ពី shadow ដល់ថយតែមានកាមេរ៉ាយក shadow ពីណា solo គេមិនដែរអត់ទៅពី picker ដើម្បីការដល់ថយតែគេមកជាមួយនឹង solo តែការរួយបានតែ lin អាចជាមិនតរួយណាតោះស្បាយដល់ថយពីនេះគឺមិនមានបញ្ហា MP មកក្រៅជាមួយការបោះទៅ shadow ដើម្បីការវាយក្រៅពីលីនអាចជាមិនតជួយការទៅអត់ទៅពីតែយកបានមកគិលកំបានបងជាមួយនឹង lin ជាមួយនឹងការ shut
on BMP the king អាតាមានមកទៀតដេញបាយយូទៅដល់ feeling នៅធ្វើការកាំងតែគាត់ព្រមធ្វើការ clean land តែម្ដង 2D roll legend បាត់បងសមាជិក2 roll ក្រាប់ពេលបុកស៊ីក៏បាត់បងដូចគ្នាដែរតែស៊ីស៊ុនក៏ចំណេញវត្តមានលោធ្វើការដល់ទៅផ្លើបើតុំឡែនយកបាន T2 turret បន្ថែមទៀតបាទចឹងជាមួយនឹងការធ្លឹងហ្គេមមិនតាន់បានដំណឹងនោះទេពួកឡុតនៅតែមកគោស្ពើមានៅតែចេញបាទ Shadow គាត់ត្រូវការ respond មកហើយគណៈពេលកាដេនសាចង់ចូលវាយជាមួយណាអត់ទាន់ច្បាស់តង់ស្បាយ Shadow ដើម្បីការជួយដល់នឹង Wi-Fi គាត់ជិតតែកាដេនសាអាចនេះបន្តជួយការបដិបកាដេនសាពីសូឡូមែនទេមួយ clear ជាមួយនឹងវត្តមានឡុតតែមានការទេអត់មែនមិនត្រូវទេចាក់អត់មែនចោលបាត់ហើយពី Shadow បាទជាមួយនឹងការនេះអត់តែឆ្នាំនឹងគឺវាអណ້ອຍណាសាពីស្ពឹកអញ្ចឹងមិនមាធីតាគឺគ្រាន់តែបុកមកចំណុក up flick មួយ file បុកជាងងាប់ឡើងឡើងនឹងបដិបច្ចុប្បន្នការ goal earn បាទគឺសម្រាប់ខាង MP the king បាទគឺច្រើនខ្លាំងមែនទេមានរហូតដល់ទៅ 8500 បាទអញ្ចឹង league ខុស goal គ្នា 2k ទៅលើ lin ផងដែរអ្វីដែលសំខាន់ soul នៅក្នុង game មួយនេះក៏ច្រើនដែរ 8100 ហើយអ្វីដែលសំខាន់យើងបានឃើញការ performance របស់ soul ឯងការដែលគាត់លេងជាមួយនឹង harrod បើ season ផងគាត់ក៏ដូចជាការប្រើជាមួយនឹង mechanic skill ផងគាត់មានអារម្មណ៍ថាគាត់ច្បាស់ជាមួយនឹង hero harrod នេះខ្លាំងមែនទែនបាទណាមួយខែដែលបើគាត់លើកំពុងតែល្អដូចគ្នា203 Hero Meta ដូចគ្នាចឹងព្រាបៀមហេរ៉ាត់មីនេះនឹងជារត់ដែលចាំវៃទី5ដែលពេលដែលអស់ស្គីទាំងអស់ដូចខ្ញុំនិយាយចឹងចូលទៅព្រាបៀម C ជាមួយនឹងដំ3តាំង C តលាក់ថ្មចឹងតោដៃ C ត្រៃឆ្លាមទៀតចឹងទៅពេលដែលមិនទាន់បានអីយងមានការលេបពីដៃនៅសើទៀតបន្តមកមានជាមួយនឹង Soul Hot White Character ទី Make ជួនលើទី Make ជួនលើទី Make ជួនលើទី Make ខ្ញុំមិនដឹងឌីរ៉ូលីចិននឹងប្រវាយ Strat មីនេះទៅជាយ៉ាងណាដូចគ្នាប៉ុន្តែសង្ឃឹមឌីរ៉ូលីចិនឌូទី Make បានមើលគឺមានតែកោតទេខ្ញុំនិយាយមិនចឹង Make ឌូទី Make long range ហើយទី Make ស្រួលឌូជាងនៅវារៈគឺកោតហ្នឹងហើយបាទតែសំខាន់មិនខ្ញុំក៏បានឃើញជាមួយនឹង item របស់ Cadenza ដែលគាត់លេងជារងប៉ុន្តែដោយសារគាត់ដាច់ច្រើនពេកនៅក្នុង game នេះ2ដាច់2ដងក៏ប៉ិតដែរប៉ុន្តែអ្វីដែលសំខាន់គាត់អត់មាន build ជាមួយនឹង defense ទេអញ្ចឹងធ្វើឲ្យការបើក front line របស់គាត់ហ្នឹងគឺរៀងបបាក់ហើយសំបីតែគាត់ចង់ដាក់ជាមួយនឹង ultimate ដើម្បីធ្វើការតោងទៅ lock ទៅលើ hero rare ឬមួយក៏ soul មួយណាក៏រៀងបបាក់ដែរគាត់តែគាត់ចូលមកហ្នឹងដូចតែបាននិយាយអញ្ចឹង MP តែតែប្រើជាមួយនឹង ultimate ដែលត្រីឆ្លាមហ្នឹងធ្វើការបើកាក់ទៅលើ hero របស់ខាង hero cloud clear land គេអាចនឹង fast load ដូចគ្នាមនុស្សបាទជាមួយនឹងការ fast load ប៉ុន្តែ game នេះភាគរយ season គាត់ត្រូវការយកបាន twin load ហុយឲ្យបាទជាមួយ easyក្រាប់ពេលលីនបានត្រឹមឈោមើលតែប៉ុណ្ណោះប៉ុន្តែក្លោតក៏បានធ្វើការ rotation ដើម្បីតាមមកវិញជាងណាទាំងគាត់មិនធ្វើការចាត់ចាមរុញចិត្តក្តៅដើម្បីតាយកបានជាមួយនឹង turret 1បច្ចុប្បន្ន ultimate របស់ Aiki ចាក់ចោលសិនអង្គតាមពាក់ជាមួយនឹងកាត់ cooldown ជាមួយសភៅចាំមានមកវិញនៅពេលដែល Vicky ក៏ទៅតុបជាមួយនឹង lot ទី2គឺគាត់ពិតជាបានដឹងដូចគ្នាថាគាត់គឺនឹងមានជាមួយនឹងរូបភាពដែលឲ្យ lot ទៅគេហើយអញ្ចឹងគាត់ជម្រើសយកតុប lot មួយនេះតែគាត់តុបរងចាំ damage Vicky ទៅ late game និងរងចាំ Aiki មានដូចគ្នាជម្រើសនៅក្នុងការលេង late game ហើយឲ្យ CS គាត់ចូលប្រកាន mistake ឲ្យគាត់វាយចិត្តនឹងគ្នា PD roll legend គណៈពេលដែលគាត់បានដឹងគ្នាត្រាស់របស់គាត់គឺនៅ all in team fight អត់មានអីវាយគេនោះទេបាទចាំពីជាមួយនឹង damage 5តាំងនេះនឹងទៅជាគណៈ PC យូរបច្ចុប្បន្នគាត់មាន the lord in hand គណៈពេលត្រីឆ្លាតរបស់ MP អាចទៅកម្មអំអាចដំណើររបស់សមាជិក D roll legend តើ game នេះអាចប្រកាន defense ចូលទេតែយើងមកវត្តមាន lord ជួយបានជាមួយនឹង TC run ផ្លើ bottom lane បាទហើយផ្លើ lane ជាការ clear ដំណងគណៈពេលដែល IG គាត់ស្វាតេជាមួយនឹងការបន្តដូចគ្នាពីសំណាក់ run នៅ save ជាមួយនឹង ultimate របស់គាត់ដើម្បីទៅកម្មសំខាន់ជាមួយនឹង ultimate របស់ IG ប៉ុន្តែបច្ចុប្បន្ននេះគឺគាត់ដាក់ skill ពីដើម្បីការសំខាន់សិនគណៈពេលផ្លើ mid lane ក៏ជាការ clear បន្តទៀតដូចគ្នាដែរជាមួយនឹង CCM យកចេញមកពី village គាត់ប្រកាន់ការដំណងយកបានជាមួយនឹង red T3 មួយប៉ុន្តែមានការរបស់ Wiki ហើយជួយដល់ revive ទៀតជាមួយនឹងការ ultimate ដូចគ្នាក្រាបពីលីនអញសតជីវិតទេដល់ជីវការថយដំណ2វត្តមានរបស់លីនតោងស្មៃរថយតែសមាជិករបស់ស៊ីស៊ូនអញធ្វើការបាយទេរបស់ញ៉ាជួយមីនមកដល់គីមណាតែយើងលើបើមកស៊ីនចុះច្រើនទេក្រាបពីបាត់បងជួយរបស់ស៊ីបានហើយក្រាបពីហ្វីលីក៏មានអីធ្វើការថយទេមានការធុនដើម្បីការតទីដូចគីមណាវត្តមានរបស់ហ្វីលីកំពុងតែការកាំងប៉ុន្តែបងមានការនឹងវាយក្រាបពីអភិភិមការបាយទេសតដល់ជួយអភិមណាយកក្រាបពីការជួយដល់ចាំបាយទេសតដល់តែអញធ្វើការបាយទេតែសតដល់បាយទេប្រូរ៉ាមួយដៃមួយដៃជ័យនេះយេទី4ក៏បានតែក្រុមសេជូសអូយជាមួយនឹង Community Connection All in Bay
Yes អូយមិញមិញបុកពោះជឿនោះខ្ញុំគិតថាអត់ដាច់ណាមិញមីមានវាយឬមកក៏មិនដៃចង់ក្រោយមិនដៃចង់ក្រោយសូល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 ស្គីទី2សូលស្គីទី2សំខាន់សូលមិញរីខលបាទអូយសូលស្គីទី2កាលានឹងគឺសូលអត់ចង់វាយទេប៉ុន្តែសូលមើល reaction របស់ player C is soon ពួកគាត់កំពុងតែនិយាយគ្នាថាតើហេតុអីបានយើងធ្វើអញ្ចឹងពួកគាត់កំពុងតែមានការឈ្នះមួយដែលឈ្នះទាំងប្រផុតប្រផុយឈ្នះដោយមិនអស់ចិត្តឈ្នះដោយមានអ្នកដែលកំពុងតែធ្វើអត់បានអាហ្នឹងអាហ្នឹងគឺជាចំណុចមួយ